ចំណែកនៅអត្តបទដ៏ស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ក្រោយផ្ទុះឈុតក្តៅសាច់ក្នុងរឿងស្នេហាល្ងង់បុកល្ងង់ហ្វាហ្វាសំចិត្តមហាជនឲ្យមើលរឿងពេញចិត្តចាំរីគុណដែលប្រិយមិត្តនេះគេតាក់ទងនឹងការចាប់អារម្មណ៍ទៅលើរឿងថ្មីបាទរបស់ផលិតកម្មមួយដែលបានបង្ហោះនៅវីដេអូឈុតឆាកបាទក្តៅសាច់សេរ៉ាមដែលមើលទៅបាទ ត្រេកត្រអាលមែនតើបាទទៀតយើងមកតាមដានមើលថាតើកញ្ញាហ្វាហ្វារៀបរាប់បែបណាដែលរឿងនេះដែរត្រូវបានមហាជនជាច្រើនធ្វើការរិះគន់ផងដែរបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2ភ្នាក់ផ្អើលក្រោយចាប់ពូនមេដាតាទម្លាយរឿងចម្រៀងពីបទអាចដាំខៀវកញ្ញារិទ្ធឲ្យលុយដល់ទៅរាប់ម៉ឺនដុល្លារឯណោះវ៉ាវបាទមិនក៏បានថ្លៃម្ល៉េះបាទប្រិយមិត្តបានស្គាល់ហើយអតីតតារាចម្រៀងល្បីឈ្មោះគឺលោកចាប៉ូនមេដាតាជាអតីត បាទស្វាមីអ្នកនាងស្រីសេតារាបាទឥឡូវនេះឃើញថាបានទម្លាយចម្រៀងបាទពីបទទទួលបានពីម៉ឺនដុល្លារឯណោះមកច្រើនមែនតើបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅក្រោយផ្ទុះឈុតក្តៅឆាកក្នុងរឿងស្នេហាល្ងង់បុកល្ងង់ហ្វាហ្វាសំចិត្តឲ្យមហាជនមើលរឿងពេញសិនចាំរីគុណមិនមែននេះខ្សែភាពយន្តប្រភេទអប់រំមួយក្រោមចំណងជើងថាស្នេហាល្ងង់បុកល្ងង់ត្រូវបានមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមនាំគ្នាស
ដោយខ្លះបានលើកឡើងសរសើរពីភាពប៉ិនប្រសប់ក្នុងការសម្ដែងរបស់តួអង្គដាក់មនោសញ្ចេតនាបានល្អចំណែកឯមួយចំនួនទៀតក៏ហាក់រិះគន់ថាជារឿងស្រាប់ស្រាលចូលចិត្តដើមក្រាប់ទុំមតិវិនិច្ឆ័យទៅលើខ្សែភាពយន្តខ្លីបែបអប់រំយ៉ាងច្រើនផលផលស្រាប់តែតួឯកស្រីក្នុងរឿងនេះគឺអូនហ្វាហ្វាបានចេញមុខបង្ហោះសារហាមប្រាមក្មេងៗដែលមានអាយុក្រោម15ឆ្នាំហាមមើលខ្សែភាពយន្តមួយនេះព្រោះថារឿងមួយនេះសម្រាប់អ្នក15បូកតែ
rừng tàng mù sắn chăm bánh chanh mặt tế hai bên nốt niêng nâng tựa tùy dục tàng mặt tế vật chẩm miên nâng mặt tế ạ vật chẩm miên đang bày thạp nà Căn nhà phá phá bàn rịp rọt thà sống bóng ổn cho tầng mơ ở rừng bình sẵn tư chăm bánh chanh mặt tế nâng nhóm nâng tựa mặt tế vật chẩm miên nâng mặt tế ạ vật chẩm miên đang bày thạp nà Bà bánh mất nê kê tạ tường nâng ổn phá phá Kral tì lập bày rừng Bà sài hà là ngông bốc nâng là ngông Bà là ngông hay là ngông tiết đó ná Và sẽ hấp tay trời bàn phêch mùi và bằng hóa nơi clip video đã mình lạc ảnh nạ và trời trò A sạp ra và bằng chênh sạch sọc cháy đã thôi ai mà hai chân mùi chùm luôn và đi con khlang khlang phong đài và con bình mất rồi bật chọp nơi ạc tập bạc này hay giờ mà tạm đà nơi ạc tập bạc một tiết nhập áo kroi Sapon Midada tùm lì chùm riêng bị bót rồi bỏ lúc trời bàn ai chạy đồng kêu cảnh rất ai lì rộp mơn đà là chứ cả bật nà chưa chạy ta bình mất chưa chạy ra anh Bất chí màn toàn phân lịch nụ tê, tại tạ đà chùm riêng bảo đó là bầy chmô lục xa bút mì đá đá. Tụ bầy chì lục bàn khliệt ngay bì xa lập bác ở dạ bê chì tràn chân ám của bật mèn. Bần tay bọt chùm riêng rồi bọt lục, rút bọt cư nơi tay được tụ bán cả bình nhờ dùng sạch đọc đá bì xâm nạ mà hà chân. Đại lạc ở vầy đại cụ ở phía áo cư bần tọa bì khơi nhạc đồng kêu cảnh rất bàn tình bà tạ mô chân lãnh ở tại tạ phê ở dế. Chì mùi nâng côn côn rồi bọt luôn đồng bầy rồi nư. Sạp tay thôi ở lục xa bút mì đá đá. Nắc khơi đo rừng cha chùm bùi nâng ai chạy đồng kêu ca nhà rất Thlop thơ đã lô ca bì môn Giang nam anh đi bà dông tam ca bằng hoa rồi bà lô xa bùi mệt ạ đá bà nạc đăng thá Ai chạy đồng kêu ca nhà rất rọt mình trái đài miền chạy tạp rọt thọ bằng phát Các bì đọc ra mùi chạy môn Chỉ lực đồng bốn khu nhóm miền kê tà dô Đài quát bàn hai khu nhóm tư kà ra ok Phát xa rá bì chàn dần cơ Mùi chán mùi đằng hào Hơi liên ảnh đát ở quạt mơ Cảnh tha lực mình đắc, nâng chỉ riêng trong riêng bị bọt chôn gọt sạch đám, cứ bọt bọc ơi mà ơi, nâng bọt nị dùm ở đây này. Hãy gọt bàn ta xa thá, xâm phún anh chỉ riêng bị rút nè. Nè trong riêng ấy lưu, anh chỉ riêng bị rút trên kê. Nâng phù ơi anh bị mơn đô la, xâm rạp trong riêng bị bọt ní. Thằng ngày nút chết thằng ngày đại khổng sọt bạc bị mơn đô la, khổ nông chạy chí vết. Nhóm dục bạc tàng nút, tàng trệch ở bầm phót thoại bằng cúng chôn mặt đài ở phục nhóm. Hãy thằng ngày nít gọt bàn chùi ở tây tạng Xung lúc chụp tại bộ tập bố đang buồn vào cá cư ở dụ và nạ sốc khạp và lạc cũng bày trình thiệt lời. Xung lý lạc phong đại thác, các bị ngay tìm đọc bì khai thân hữu cho nàm bì bọn phí bình nít. Nạn niên dư sẽ thật ra, bạn bằng hóa nền lưu tùm bò Facebook rồi bọn nạn niếng. Bạn bằng hóa sáng nền lưu Facebook rồi bọn niên tha. Lúc ai dự đồng kêu cảnh rất năng lục trùng tiếu, bạn tình ta chủ niên mùi cần lành đại miên đồng lấy bình mơn đô la. Bởi bình mất nị kỳ tệ tường, lục Sapon Đại trùm riêng bỏ lúc tại bàn ai chạy đâm kêu chanh giả đất bình chất Bị bọt bàn ai tự bạc đó từ bí mơn đô la và chạy đoàn màn tên Ở khuôn bình mật xâm rạp cả tạm đàn được ạ tự bạc lấy thằng bình này
បាទសូមស្វាគមន៍មកកម្មឆាណែលប្រូខេអេចអភិសរយុទ្ធហេតុបាទចំណែកនៅអត្តបទដកស្រង់បាទខ្លីៗចំណុចបីមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1សន្យាចូលស្ដីដណ្ដឹងចំឆ្នាំតែកូនកំឡោះជួបរឿងអកុសលកូនក្រមុំបានផ្ទឹមជាមួយតែរុថតតែប៉ុណ្ណោះបាទប្រិយមិត្តនេះគឺតើតើនឹងដំណឹងដល់គូអាយសោកស្ដាយមែនតើដែលបរិវ័យក្មេងម្នាក់ទទួលមរណភាពទៅហើយហើយសន្យាថានឹង ចូលស្ដីដណ្ដឹងបាទនៅចុងឆ្នាំបាទទីទៀតយើងមកតាមដានមើលហេតុអីបានជាស្លាប់បាត់បង់ជីវិតតែធ្វើឲ្យកូនក្រមុំកូនកំឡោះហើយប្រាប់ថាត្រៀមចងដៃទៀតបាទប្រិយមិត្តនេះគឺតើតើនឹងការចាប់អារម្មណ៍ទៅលើតារាចម្រៀងនេះជើងបាទឃើញថាមានសង្សារសត្វតែជាតារាស្រីស្អាតកន្លងមកឥឡូវនេះស្រាប់តែបង្ហាញកូនក្រមុំម្នាក់ទៀតហើយបាទស្អាតមែនតើហើយជាអតីតបវរកញ្ញាថែមទៀតទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2រាសីឡើងណាវិលត្
ដែលបានចូលរួមក្នុងការបង្កើតកម្មវិធីសិល្បៈដោយសារតែមានបញ្ហាគ្រួសារបើលោកនេះឃើញថាលោកនឹងវល់ត្រឡប់បំពេរអរំប្រិមិត្តបាទអ្នកគ្រប់គ្រងវិញហើយហើយក្នុងនោះដែរក៏មានការជួយជ្រោមជ្រែងពីលោកស្រីទេដានាផងដែរឃើញថាកាក់ក៏មែនតើបាទទិញរថយន្តម៉ាស្ដាបើចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងបីនេះដោយតទៅសន្យាថានឹងចូលស្ដីដណ្ដឹងចុងឆ្នាំតែកូនកន្លោះ តែកូនកំឡោះជួបរឿងអកុសលកូនក្រមុំបានផ្ទឹមតែជាមួយនឹងរុកថតប្រភពពីបរទេសនោះទេនេះជារឿងរ៉ាវដ៏គួរឲ្យសោកសៅបំផុតសាច់ញាតិរបស់កូនកំឡោះវ័យ31ឆ្នាំរស់នៅក្នុងខេត្តប្រចិនបុរីប្រទេសថៃបានរៀបចំពិធីសែនព្រេនចងដៃដល់យករុកថតកូនកំឡោះមកផ្ទឹមជាមួយនឹងមិត្តស្រីក្រោយពេលកូនកំឡោះបាត់បង់ជីវិតក្នុងឧបតហេតុមួយ បណ្ដាលឲ្យកូនកំឡោះមិនបានចូលស្ដីដណ្ដឹងមិត្តស្រីរបស់គាត់ទៅតាមអ្វីដែលគាត់រៀនទុកមានអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ជាច្រើនបានបង្ហោះរូបភាពសោកសៅជាមួយនឹងពាក្យមួយឃ្លាថាភីមបានមកចូលរួមសែនចងដៃរបស់អ្នកទាំងពីរហើយសូមចូលរួមត្រេកអរផងណាតែពិធីរៀបការពុពេញទៅដោយសេចក្តីក្រៀមក្រំបន្ទាប់មកសាច់ញាតិព្រមទាំងមិត្តជិតស្និទ្ធក៏បានបង្ហោះរូបថតកូនកំឡោះកូនក្រមុំសែនចងដៃជាមួយនឹងរូបថតកូនកំឡោះ ได้บัดบังกีวัดในมกดามชูเพื่อเอาเนี่ยเลี้ยงบรรดาจังกรมอินเทอร์เน็ตจะจานเคยหายเตรียมกรองตามได้ถ้าปีประมาณไงบนนู้นเนี่ยซาปรมินบันเทอร์ดำน้าได้โจรูบบนซับในวัดมวยในนักน้องสระบาสางได้เจียกันไล่ดำก่อซับระบาดโลกสารวุฒได้บานตะตู้มรณะเพียบจำนายไอครูซาซับบานปลาเปเวลีกันลาเมาเถื่อปิดที่สระตักซับบรรทบนวกกับบานเถื่อปิดที่เรียบกาเอาเนี่ยสลับจมวยมัดไส้ในมกดามชูรู้จอมบำเพ็ญบำนองจองกร้อยระบาดเนี่ยสลับดำใบอากอดบานตะกันสกุเตพุ ព័ត៌មានបានរាយការណ៍បន្ថែមទៀតថាគណៈគណៈពេលប្រារព្ធពិធីសែនចងដៃមានអ្នកចូលរួមម្នាក់លោកគ្រូយ៉ាងខ្លាំងទាំងតែបរិយាកាសគួរឲ្យសប្បាយរីករាយសម្រាប់ពិធីសែនបែបនេះតែមិននឹកស្មានដល់ថាកាត់ហេតុដូច្នេះនោះសោះត្រូវការស៊ើបសួរមិត្តស្រីសោះបានឲ្យដឹងថាមុនពេលកាត់មុនពេលកូនកំឡោះបាត់បង់ជីវិតគាត់បាននិយាយជាមួយមិត្តស្រីថាគាត់នឹងចូលស្តីក្រោយពេលច្រូតស្រូវហើយចុងឆ្នាំនេះតែគ្រប់យ៉ាងក៏គួរអស់ទ
ហេតុការណ៍ទូក្រឡាប់ដែលបានកើតឡើងគឺមិនដឹងពីមូលហេតុនៅឡើយទេព្រោះកំពុងស្ថិតនៅក្នុងការសើបអង្កេតគ្រប់គ្នាពេលនេះបានត្រឹមតែចូលរួមសោកស្ដាយចំពោះការបាត់បង់និងចូលរួមរំលែកទុកចំពោះក្រុមគ្រួសារសពផងដែរបាទប្រិមិត្តនេះគឺតាក់ទងនឹងបុស្នេហ៍ដ៏គួរឲ្យអាសូរបាទមួយគូគឺកូនកំឡោះបានបាត់បង់ជីវិតទៅហើយដោយសារតែកលាប់ទូកណាហើយសន្យាថានឹងរៀបការជាមួយនឹងកូនក្រុមមុំដើម្បីអនាគត បាទឡានគ្នាបង្កើតជាគ្រួសារមានសុភមង្គលអីចឹងជាដើមមនុស្សស្មានថាជោគរឿងរ៉ាវបាទប្រោតប្រាសបែបនេះតែអ្នកស្រុកថៃបាទភ្នាក់ចរានគេជំនឿទៅលើរឿងរ៉ាវទាំងនេះក៏បានធ្វើពិធីសែនព្រេនចងដៃបាទរៀបការឲ្យតែម្ដងដើម្បីឲ្យអ្នកស្លាប់បាទទៅឲ្យបានស្ងប់និងចម្រាច់បំណងបាទមើលហើយបាទប៉ិតជាគួរឲ្យសង្វេគនិងក្រៀមក្រំបំផុតអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតរបស់គេបែកពីគ
ស្លៀកពាក់ឈុតកូនក្រមុំកូនកំលោះហើយប្រាប់ថាឲ្យត្រៀមចងដៃទៀតជាការប៉ុណ្ណេះជឿជាក់ថាប្រិមិត្តជាច្រើនបានជិះវិមុខហើយអំពីតារាចម្រៀងប្រុសដ៏ល្បីឈ្មោះគឺលោកសុកមេសាហើយនេះជើងក្រោយពេលដែលតាក់ទងសាងផ្អែមល្ហែមជាមួយនឹងតារាស្រីល្បីឈ្មោះគឺមេម៉ាយកូនមួយអ្នកនាងសែងសុខឃឹមជាច្រើនខែមកនេះបានប្រកាសចែកផ្លូវគ្នាហើយការពីពេលថ្មីៗនេះធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងស្រឡាំងកាំងនឹក
ដែលបានចូលរួមចំណែកក្នុងការបង្កើតនិងផ្សព្វផ្សាយវប្បធម៌ខ្មែរទៅកាន់ពិភពលោកតាមរយៈការផ្សាយផ្ទាល់ពីរដ្ឋធានីភ្នំពេញ ក៏ថានេះជាទង្វើរបស់អ្នកនាងសែងសុខេមពេលនេះកំពុងតែដាក់ពាក្យបណ្ដឹងគ្នាទៅវិញទៅមកធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលនិងកំពុងចាំមើលថាតើអ្នកណាជាអ្នកឈ្នះផងដែរដែលគេចោទគណៈពេលដែលធ្វើឲ្យស្រីស្រីឈ្លោះគ្នារហូតប្រដឹងផ្ដាល់គ្នាមិនទាន់បានប្រមាណផងស្រាប់តែពេលនេះនេះជើងបានបង្ហាញភាពផ្អែមល្ហែមខ្លាំងជាមួយនឹងតារាស្រីល្បីឈ្មោះគឺកញ្ញាប៉ុនសុរាវតីដែលជាអតីតបវរកញ្ញាឯកឆ្នា
ដែលក្នុងនោះមហាជនខ្លះនិយាយថាគាត់តែជាការថតអឹមវីបទចម្រៀងតែប៉ុណ្ណោះដែលអ្នកខ្លះទៀតថាវាជាការពិតផងដែរប្រិមត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើតារាចម្រៀងបាទនាយជើមស្រាប់តែថ្មីថ្មីនេះបានបង្ហាញរូបថតបាទកូនកំឡោះកូនក្រមុំបាទមើលទៅបាទប៉ិតជាស្អាតនិងអសាមគ្នាមែនតើអរគុណប្រិមត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតរិស័យឡើងខ្ពស់ណាស់វិលចូលត្រឡប់សិល្បៈມັນបានប្រ
ខាងក្រោយនេះបានបញ្ចេញមតិឲ្យពេលនោះនាងនឹងទទួលយកតាំងមតិវិជ្ជមាននិងមតិប្រើប្រាស់បណ្ដាញសង្គមហ្វេសប៊ុកសីហាម្ដងនេះឃើញថាបានធ្វើឲ្យតារាប្រុសរូបនេះចំណងនោះឡើយគឺមានសម្លេងគ្រប់គ្រងកាន់តែខ្លាំងក្រោយលោកបានប្រកាសសុំទោសទៅកាន់មហាជនចំពោះអ្វីដែលខ្លួនបានធ្វើខុសការពីកន្លងទៅពេលនេះបុត្រសីហាត្រឡប់ចូលសិល្បៈ ប៉ុន្មានខែស្រាប់តែថ្មីៗនេះទីឡានទំនើបមួយគ្រឿងបាត់ទាំងហើយបច្ចុប្បន្នធម្មតានោះទេក្រោយឃើញបុត្រសីហាទីឡានថ្មីហើយនោះធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនបានសម្ដែងការអបអរសាទរនិងជូនពរដល់តារាប្រុសរូបនេះឲ្យកាន់តែជោគជ័យនៅក្នុងអាជីពសិល្បៈរបស់ខ្លួនថែមទៀតផងបាទប្រិមិត្តនេះគឺតាក់ទងនឹងលោកបុត្រសីហាដែលជាម្ចាស់ពានមួយរូបបាទដែលវល់កម្ពុជាដល់ការទី1ណាបាទដោយសារតែលោកដើរផ្លូវខុសកន្លងមក បាទបានធ្វើឲ្យលោកបាត់ឈ្មោះពីសិល្បៈមរយៈបាទលើនេះឃើញថាហុងស៊ុយឡើងបាទក្រៅៗតែម្ដងចូលសិល្បៈមិនទាន់បានប្រមាណផងបាទទិញរថយន្តម៉ាស្ដាទំនើបមួយគ្រឿងបាត់ទៅហើយសូមអបអរសាទរអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងបីនេះ